ពង្រីកដើមទ្រូងស្នាមវះកន្លែងណាស្អាតបំផុត មាន3កន្លែងវះកាត់គឺវះកាត់តាមផ្នត់ក្រោមសដនវះកាត់តាមរង្វង់ចុងសដននិងអង់ដូស្កូបតាមក្លៀកស្នាមវះទាំងអស់ពេលដាក់ថង់សដនចូលគឺស្អាតដូចគ្នាថង់សដនស្អាតឬអត់នោះគឺអាស្រ័យលើវេជ្ជបណ្ឌិតមិនមែនអាស្រ័យលើកន្លែងដែលវះកាត់នោះទេព្រោះថាស្នាមវះគឺគ្រាន់តែជាកន្លែងចូលទៅក្នុងដើម្បីបង្កើតប្រហោងប៉ុណ្ណោះការបង្កើតប្រហោងទាំងនោះអាស្រ័យលើវេជ្ជបណ្ឌិតដើមទ្រូងស្អាតឬអត់គឺអាស្រ័យលើវេជ្ជបណ្ឌិតបង្កើតប្រហោងអំពីស្នាមវះវិញទោះជាវះកាត់តាមកន្លែងណាក៏បង្កើតបានប្រហោងដូចតែគ្នា ដូច្នោះមិនមែនស្នាមវះមួយនេះស្អាតជាងមួយនោះគឺអត់មានទេប៉ុន្តែសម្រាប់វេជ្ជបណ្ឌិតមួយស្នាមវះតាមណាក៏ស្អាតដូចគ្នាគ្រាន់តែខុសគ្នាអំពីស្លាកស្នាមប៉ុណ្ណោះទេប្រសិនបើវះកាត់តាមផ្នត់ក្រោមសដននិងរង្វង់ក្បាលសដនគឺនៅលើដើមទ្រូងពីមុខចំណែកតាមក្លៀកស្លាកស្នាមអាចបិទបាំងបានដូច្នោះហើយខ្ញុំតែងតែពិគ្រោះយោបល់ជាមួយអ្នកទាំងអស់គ្នាហេតុអ្វីវះកាត់តាមរង្វង់ក្បាលសដនផ្នត់ក្រោមសដនវះកាត់តាមផ្នត់ក្រោមសដនវាពិតជាល្អប៉ុន្តែគុណវិបត្តិរបស់វិធីសាស្ត្រនេះគឺបន្សល់ស្លាកស្នាម ចំពោះការវះកាត់តាមផ្នត់ក្រោមសដនហេតុអ្វីជនជាតិខាងលិចគេមានស្បែកសគេពេញចិត្តព្រោះស្លាកស្នាមរបស់គេគឺស្អាតណាស់ខ្ញុំធ្វើឲ្យអតិថិជនជនជាតិភាគខាងលិចច្រើនណាស់ខ្ញុំបានវះកាត់សដនហើយក្រោយមកបានប្រហែលមួយខែស្លាកស្នាមស្ទើរតែបាត់ទៅហើយប៉ុន្តែសម្រាប់អតិថិជនជនជាតិអាស៊ីជនជាតិវៀតណាមយើងកន្លែងស្នាមវះច្រើនផ្លែស្នាមវះមិនសូវបានស្អាតហើយមានពណ៌ត្នោតដូច្នេះខ្ញុំតែងនិយាយថាស្នាមវះតាមផ្នត់ក្រោមសដនវាល្អប៉ុន្តែមានស្លាកស្នាម ស្លាកស្នាមនៃការវះកាត់ខ្ញុំឧទាហរណ៍ដូចជាស្ត្រីយើងប្រើទូរស័ព្ទបើកោះកញ្ចក់ជ្រុងកញ្ចក់បន្តិចប៉ុណ្ណោះគឺឃើញពិបាកទ្រាំណាស់ប៉ុន្តែបើស្នាមកោះនៅខាងក្រោយគឺនឹងមិនឃើញហើយក៏មិនលំបាកទ្រាំមែនអត់បន្ទាប់មកវាប្រៀបធៀបដូចជាប្រសិនបើស្នាមវះតាមផ្នត់ក្រោមសដនមានស្លាកស្នាមនោះមើលទៅមានអារម្មណ៍ពិបាកទ្រាំក្នុងការសម្លឹងមើលព្រោះស្លាកស្នាមនៅចំពោះមុខប្រសិនបើយើងលាក់វានៅក្រោមក្លៀករបស់យើងនឹងមិនឃើញវាទេវានៅពីក្រោយក្នុងនឹងយើងនឹងមិនឃើញ បើដាក់នៅមុខហើយឃើញស្លាកស្នាមផ្នត់ក្រោមសដនសង្សារឬប្តីរបស់យើងគេនឹងឃើញដូចជាទូរស័ព្ទមានស្នាមប្រេះនៅជ្រុងខាងហើយមានអារម្មណ៍ថាលំបាកទ្រាំបន្តិចដូច្នេះខ្ញុំនិយាយគឺវាអញ្ចឹងប៉ុណ្ណោះ វាជាចំណុចគួរឲ្យចាប់អារម្មណ៍មែនទេ បន្ទាប់មកអត់មានអារម្មណ៍ក្នុងរឿងនោះ ចាប៉ុន្តែមិនត្រឹមតែប្តីឬសង្សារនោះទេ តែបើខ្ញុំមើលកញ្ចក់រាល់ថ្ងៃក៏ចង់ឃើញរូបរាងខ្លួនឯងស្អាតដែរមិនហ៊ាននិយាយថាល្អឥតខ្ចោះនោះទេ តែត្រូវតែសមរម្យបើសិនជាមានស្លាកស្នាមក៏មានអារម្មណ៍អត់សប្បាយដែរ។